សូមជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះសូមធ្វើវីដេអូមួយដែលឆ្លើយតបទៅនឹងសំណួរដែលគេលើកឡើងសួរមកខ្ញុំបាទថាបើសិនជាចំណូលអាចរកបានពីមាន់ទាដែលយើងចិញ្ចឹមនឹងបានលើសពី500ដុល្លារក្នុងមួយខែតើគួរឈប់ធ្វើការគេអត់ចម្លើយសម្រាប់ខ្លួនខ្ញុំផ្ទាល់គឺខ្ញុំយល់ថាបើសិនជាការងារនោះវាធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់យើងធ្វើឲ្យយើងមិនសប្បាយចិត្តឬធ្វើឲ្យយើង stress depression នេះខ្ញុំយល់ថាគួរតែឈប់ទៅហើយមកធ្វើការបែបនេះគឺវាល្អបើនិយាយថាយើងវា independent យើងពឹងផ្អែកទាំងស្រុងទៅលើខ្លួនឯងតែម្ដងបើនិយាយថាយើងមិនពឹងលើដង្ហើមគេដកយើងធ្វើវាហើយយើងអាចពង្រីកបានម្យ៉ាងទៀតទីផ្សាររបស់ការចិញ្ចឹមមាន់ទានេះវាហាក់ដូចជាមិនឆ្អែតទេបើនៅទំហំនៃទីផ្សាររបស់វាគឺច្រើនជាមានឱកាសក្នុងការពង្រីកខ្លួនមិនត្រឹមតែ500ដុល្លារ600ដុល្លារក្នុងមួយខែទេតែយើងអាចរកវាបានដល់ទៅរាប់ពាន់ដុល្លារឬក៏ចំនួនបើសិនជាយើងធ្វើពង្រីកធំហ្នឹងយើងអាចចំនួនដល់ខ្ទង់ម៉ឺនដុល្លារទៀតហើយបើសិនជាយើងនិយាយពីទីផ្សារវិញទំហំនៃទីផ្សាររបស់វាគឺអត់ឆ្អែតទេបើសិនជាយើងអាជីវកម្មផ្សេងៗដូចជាការបើកហាងកាហ្វេឬក៏តូបលក់កាហ្វេតូចតាចអីហ្នឹងវាអាចធ្វើមានទំហំទីផ្សារតូចចង្អៀតដែរដោយសារតែសម្បូរនៃរោគមុខរបរហ្នឹងហើយវាបើនិយាយថាមនុស្សក្នុងតំបន់ហ្នឹងមានប៉ុណ្ណាទំហំទីផ្សារវាគឺមានប៉ុណ្ណឹងប៉ុន្តែការចិញ្ចឹមនេះគឺអត់ទេយើងមានទីផ្សារទូលំទូលាយយើងអាចលក់ទៅខេត្តផ្សេងៗនៅទីបានរាល់ថ្ងៃក៏មានអ្នកដែលចង់បានច្រើនដែរប៉ុន្តែដោយសារតែនៅទីនេះវាទីផ្សារគ្រប់គ្រាន់អញ្ចឹងខ្ញុំមិនអាចផលិតទៅខាងក្រៅបានអញ្ចឹងខ្ញុំយល់ថាជាការល្អបើសិនជាកន្លែងការងាររបស់យើងនឹងវាធ្វើឲ្យយើងមានអារម្មណ៍មិនល្អយើងគួរតែចេញមកប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអត់បោះបង់ការងារចោលទេមូលហេតុគឺដោយសារតែបើទោះជាធ្វើការនៅកន្លែងផ្សេងបើនៅកន្លែងខ្ញុំនេះវាដល់នៅប្រាក់ខែមិនច្រើនប៉ុន្តែវាជាការងារមួយដែលខ្ញុំស្រឡាញ់ប៉ុន្តែខ្ញុំជាមនុស្សដែលចូលចិត្តចែករំលែកឯចំណេះដឹងឯផ្សេងផ្សេងហ្នឹងគឺការបរៀនហ្នឹងជាកលៃនឹងខ្ញុំឆ្លាញ់ឲ្យជួយចិត្តហើយតែខ្ញុំយល់ថាចំពោះខ្ញុំអត់បោះបង់វាចោលទេដោយសារវាអត់កូនមានធ្វើខ្ញុំនឹង stress កើត depression នេះដែរប៉ុន្តែទៅខាងមុខទៀតមិនដឹងទេហើយម្យ៉ាងទៀតខ្ញុំយល់ថាការងារបែបនេះគឺខ្ញុំអាចជួលឲ្យគេធ្វើបានអញ្ចឹងបើជាខ្ញុំហ្មងខ្ញុំនៅតែបន្តការបរៀនដែរហើយការងារនេះគឺខ្ញុំជួយចិត្តស្រឡាញ់ហើយខ្ញុំអាចថែមទាំងអាចជួយរកការងារឲ្យអ្នកដទៃធ្វើផងដែរបើតែខ្ញុំបង្កើតជាការងារនេះឲ្យទៅអ្នកដែលគ្នាអត់មានលទ្ធភាពទៅធ្វើការជាគ្រូបរៀនជាអីហ្នឹងហើយម្យ៉ាងទៀតខ្ញុំយល់ថាក្នុងនាមយើងជាអ្នកចេះដឹងឬក៏បើនេះថាយើងបានរៀនសូត្របានអីហ្នឹងយើងគួរតែគុំមកដដើមការងារជាមួយនឹងអ្នកដែលគាត់អត់បានរៀនអត់បានអីហ្នឹងឯងយើងបង្កើតការងារឲ្យគាត់
ហើយយើងមិនបាច់ចាំចូលមកក្នុងនេះក៏បានដែរបើណែយើងគ្រាន់តែចេះដែរហើយយើងជួយមើលគាត់ទៅផ្ដល់ជាការងារគាត់ផ្ដល់ជាប្រាក់ខែគាត់ឬក៏ប្រាក់ប្រចាំថ្ងៃយីនេះចឹងយើងអាចរកចំណូលបានពីនឹងហើយហើយយើងជួយរកការងារដល់គាត់ទៀតចឹងសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំអត់បោះបង់ចោលអាជីពជាគ្រូបង្រៀនរបស់ខ្ញុំទេខ្ញុំនៅតែបន្តប៉ុន្តែការអញ្ចឹមនេះខ្ញុំនៅតែបន្តអញ្ចឹមដែរហើយពង្រីកពីមួយថ្ងៃទៅមួយថ្ងៃឲ្យកាន់តែធំទៅធំទៅហើយមែនទែនទៅគម្រោងរបស់ខ្ញុំមិនផ្ដោតសំខាន់ទៅលើការអញ្ចឹមសត្វមាន់ទាទេគឺខ្ញុំចង់អញ្ចឹមសត្វប្រភេទដូចធំធំដូចជាសត្វគោសត្វអីវិញប៉ុន្តែអានេះក៏វាជាចំណែកមួយដែរនេះអាចរកចំណូលជាប្រចាំខែប៉ុន្តែចំណូលរបស់សត្វគោឯហ្នឹងបើសិនយើងទិញប៉ុនវាអាចជាចំណូលប្រចាំ3ខែម្ដងគេហៅត្រីមាសហើយបើសិនជាយើងចិញ្ចឹមគោលក្ខណៈបំលក្ខណៈគោយកកូនទៀតអានេះវាចូលលក្ខណៈ5 6ខែទៅអាចរកចំណូលបានម្ដងបើសិនជាវាដើរដំណើរការឲ្យស្រួលហើយអញ្ចឹងម្ដងទៀតឆ្លើយតបនឹងសំណួរសង្ខេបដូចគ្នាគឺថាបើសិនជាការងារនោះវាបង្កឲ្យយើងមានអារម្មណ៍មិនល្អខ្ញុំយល់ថាគួរតែឈប់ទៅហើយធ្វើការបែប independent ខ្លួនឯងវិញបានតែយើងធ្វើការងារដែលឯករាជ្យសบายចិត្តហើយជាមួយនឹងសัตว์ជាមួយនឹងនេះប៉ុន្តែបើសិនជាការងារនោះវាជាការងារដែលយើងជាក្តីសម័យរបស់យើងហើយយើងមានអ្នកដែលអាចជំនួសការងារដែលតាក់ទងនឹងកសិកម្មឯនេះបានជាងអាចជួលឲ្យគាត់មកហើយយើងធ្វើការងារយើងនៅតែការងារយើងនឹងទៅខ្ញុំមិនអាចខ្ញុំសម្រាប់ខ្ញុំផ្ទាល់ខ្ញុំមិនបោះបង់អាជីពជាគ្រូបរិញ្ញាទេប៉ុន្តែឧទាហរណ៍ថាបើសិនជាកន្លែងការងារនឹងមានបញ្ហាឬក៏យើងមិនអាចទ្រាំទ្រនៅនឹងកន្លែងការងារនឹងបានយើងអាចដូរទៅកន្លែងផ្សេងប៉ុន្តែអាជីពជាគ្រូបង្រៀនខ្ញុំនៅតែធ្វើដដែលអញ្ចឹងសូមអរគុណហើយអរគុណបើសិនជាមានសំណួរផ្សេងៗទាក់ទងនឹង